តាជាតិស្ករមានន័យថាពាក់ព័ន្ធទៅនឹងភេទជ្ជៈផ្អែមតែមួយមុខអាចធ្វើឲ្យក្មេងនឹងคลายទៅជាអ្នកជំងឺទឹកនោមផ្អែមប្រភេទមួយដែរឬទេចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំពិតជាសោកស្ដាយហើយមានអារម្មណ៍ថាពិបាកមែនទែននៅពេលដែលឃើញព័ត៌មានពីម្សិលមិញដែលនិយាយអំពីកុមារ700នាក់កើតជំងឺទឹកនោមផ្អែមប្រភេទមួយដែលមានចន្លោះពី4ទៅ14ឆ្នាំហ្នឹងខ្ញុំក្នុងនាមជាម្ដាយម្នាក់ពិតជារន្ធត់ចាហើយព្រោះយើងកូនគេដូចគ្នាហើយក្នុងវ័យនឹងប្រហាក់ប្រហែលគ្នាដែរចាអញ្ចឹងថ្ងៃហ្នឹងក៏ចេញនៅប្រធានបទមួយដែលនិយាយអំពីជំងឺទឹកនោមផ្អែមប្រភេទមួយអញ្ចឹងមុនទាំងដល់ចម្លើយដែលសួរថាតាជាតិស្ករគ្រឿងកំប៉ុងបង្កឲ្យក្មេងនឹងពិតជាคลายទៅជាអ្នកជំងឺទឹកនោមផ្អែមប្រភេទមួយដែរឬអត់ចាអញ្ចឹងមុនទៅដល់សំណួរហ្នឹងមុនទៅដល់សំណួរហើយនឹងចម្លើយហ្នឹងខ្ញុំចង់ឲ្យបងប្អូន comment នៅខាងក្រោមមើលថាតើបងប្អូនបានដឹងអ្វីខ្លះពីជំងឺទឹកនោមផ្អែមប្រភេទមួយហើយខ្ញុំនឹងរៀបរាប់នៅអ្វីដែលខ្ញុំបានដឹងជូនបងប្អូនស្ដាប់ថាមុនទៅដល់សំណួរហ្នឹងខ្ញុំចង់ជម្រាបបងប្អូនថាអ្វីទៅជាទឹកនោមផ្អែមប្រភេទមួយចាជំងឺទឹកនោមផ្អែមប្រភេទមួយហ្នឹងប្រភេទទី1ហ្នឹងគេហៅថាជាជំងឺ autoimmune ដែលវាបានខូចមានន័យថាប្រព័ន្ធរាងកាយរបស់យើងនឹងវាវាយច្រឡំទៅលើបេតាសែលមានន័យថានៅក្នុងខ្លួនរបស់យើងមានឈ្មោះកោសិកាមួយគេហៅថាបេតាសែលឬក៏កោសិកាបេតាហ្នឹងដែលវាស្ថិតនៅលំពែងមានន័យថាវាស្ថិតនៅក្នុងលំពែងហើយលំពែងហ្នឹងបង្កើតនៅអង់សេលីនចាអាកោសិកាហ្នឹងវាបង្កើតអង់សេលីនហ្នឹងនៅកន្លែងលំពែងហ្នឹងអញ្ចឹងនៅពេលដែលវាខូចអាហ្នឹងវាធ្វើឲ្យអង់សេលីនរបស់យើងហ្នឹងច្បូកច្បល់អត់អាចទៅគ្រប់គ្រងជាតិស្ករនៅក្នុងឈាមបានក៏លេចជាតិស្ករនៅក្នុងឈាមកើនឡើងខ្ពស់តើនេះបងប្អូនចាកើនឡើងខ្ពស់ដែលយើងកំណត់ថាជាជំងឺទឹកនោមផ្អែមកម្រិត1ចាហើយមកដល់ម៉ោងនេះខ្ញុំមើលឯកសារឃើញថាមានកត្តា3ដែលអាចបង្កឲ្យទៅជាជំងឺទឹកនោមផ្អែមកម្រិតប្រភេទ1ហើយបងប្អូនចាប់ផ្ដើមយល់ខ្លួនឯងថាតើអ្វីដែលបងប្អូនបានគិតវាដូចនៅអ្វីដែលខ្ញុំបាននឹងនិយាយអត់ចាទី1គេនិយាយអំពីកតាសែនចាកតាសែនមានន័យថាមានឪពុកម្ដាយបងប្អូនជីដូនជីតាដែលធ្លាប់មានជំងឺទឹកនោមផ្អែមប្រភេទមួយហ្នឹងហើយវាទៅជាដំណរពូជចាទី2កតាបាត់វ៉ៃរុសមានន័យថាពពួកអ៊ីនតរ៉ូវ៉ៃរុសអ៊ីនតរ៉ូវ៉ៃរុសមួយចំនួនក៏វាធ្វើឲ្យខ្លួនរបស់យើងនេះមានជំងឺអូតូអ៊ីមយូនឧទាហរណ៍ដូចជាជំងឺផ្នូម៉ូនីចាជំងឺមនិនចៃធីសចាជំងឺពូយ៉ូជំងឺគ្រុនសិតដៃជើងហ្នឹងចាអញ្ចឹងហីនៅក្នុងអាកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនចាប់អារម្មណ៍មករឿងចំណីអាហារបន្តិចដែលអាចបង្កើតឲ្យគាត់មានជំងឺផ្ដាសាយជំងឺក្តៅខ្លួនជំងឺអីហ្នឹងដែលអាចបង្កើតដោយសារវ៉ៃរុសមានន័យថានៅពេលដែលរាងកាយរបស់យើងហូបអ្វីដែរជាពិសេសទឹកកកទឹកខ្លះសេហ្នឹងបង្កើតទៅជាជំងឺផ្ដាសាយជំងឺផ្សេងផ្សេងដែលអាចធ្វើឲ្យគាត់ក្តៅខ្លួនហើយវាក្នុងស្ពេហ្នឹងវាស្របពេលដែលមានវ៉ៃរុសឆ្លងចូលជាប្រភេទអ៊ីនតរ៉ូវ៉ៃរុសដែលអាចបង្កធ្វើឲ្យក្មេងហ្នឹងមានជំងឺអូតូអ៊ីមយូនចាកន្លែងហ្នឹងចំណុចទី3ពាក់ព័ន្ធនឹងកត្តាបរិស្ថានបរិស្ថានកន្លែងហ្នឹងគឺសំដៅទៅលើអាហារដែលមានជាតិគីមីអាហារឬក៏បរិស្ថានដែលមានជាតិគីមីចាអញ្ចឹងទាំងអាហារទាំងបរិស្ថានកន្លែងរស់នៅរបស់គាត់
គាត់នឹងប៉ះពាល់ជាមួយនឹងសារធាតុគីមីណាមួយដែលអាចធ្វើឲ្យគាត់បង្កើតទៅជាបញ្ហាអូតូអ៊ីមយូននឹងអញ្ចឹងកាលណាតើអូតូអ៊ីមយូនវាបំផ្លាញទៅលើបេតាសែលខូចអាំងសាលីនមានន័យថាខូចលំពេងខូចអាំងសាលីនអញ្ចឹងការគ្រប់គ្រងជាតិស្កររបស់យើងវាអត់បានល្អទេវាធ្វើឲ្យមានការកើនឡើងអញ្ចឹងចម្លើយចុងក្រោយនេះបងប្អូនអាចសាកគិតខ្លួនឯងអញ្ចឹងមកដល់ម៉ោងនេះគឺអត់ទាន់បញ្ជាក់ថាជាតិស្ករតែមួយមុខហ្នឹងគឺធ្វើឲ្យមានបញ្ហាជំងឺទឹកនោមផ្អែមប្រភេទមួយទេគឺការចូលរួមទាំង3កត្តាហ្នឹងហើយក៏គេមិនទាន់កំណត់ច្បាស់ដែរចាំមើលមានការកំណត់ណាមួយច្បាស់លាស់ខ្ញុំនឹងបកស្រាយម្ដងទៀតហើយមួយវិញទៀតបើបងប្អូនតាមដានបន្តយើងនឹងនិយាយគ្នាអំពីការគ្រប់គ្រងអាំងសាលីននឹងតើយើងត្រូវធ្វើម៉េចបើករណីកូនយើងកើតហើយហើយមានសញ្ញាអីខ្លះដែលយើងអាចសម្គាល់ថាគាត់មានផ្ទុកឬក៏ប្រងប្រៀបនឹងការជំងឺទឹកនោមផ្អែមប្រភេទមួយនឹងចាយើងជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាចា